សូមលើកហត្ថាប្រណមបង្គំគោរពរំលឹកនឹកដល់គុណព្រះដ៏មានបុណ្យអរហន្តសម្មាសម្ពុទ្ធសៈអ្នកមោតស្សភិក្ខវៈតោអរហតោសម្មាសម្ពុទ្ធសៈសូមលើកហត្ថាប្រណមបង្គំគោរពរំលឹកនឹកដល់គុណព្រះដ៏មានបុណ្យអរហន្តសម្មាសម្ពុទ្ធព្រមទាំងគុណព្រះធម៌និងគុណព្រះសង្ឃដោយសេចក្តីគោរពដ៏សង្ខេបបែបខ្លី ដើម្បីកើតកើនចម្រើនជាពរជ័យដល់យាយដល់តាដល់អាចារ្យទានិសរាធិបតីសមីទានប្រធានវេននិងពុទ្ធបរិស័ទទាំងអស់កុំឲ្យមានឧបសគ្គគ្រោះថ្នាក់មោះមីភ័យអសន្នអន់ក្រកុំឲ្យឈឺជំងឺអពាតបៀតបៀនកុំឲ្យលហិតលហៃចុកដៃឈឺជើង ឈ្មោះក្បាលឈ្មោះក្បងតសៃតសូងលងតកៀបបោះបងកំពកអលោកកែវអលោកព្រះក្លងស្រែងបែងថ្ងៃទឹកនោមប្រៃទឹកនោមផ្អែមលឺឈាមលឺខ្លាញ់លឺស្កបងវាជាចាញ់ឲ្យឆ្ងាយជំងឺទាំងឡាយអលះអាឡោះចោលចេញពីខ្លួនឲ្យអស់ទទួលយកតពរជ័យសេរីមង្គលឲ្យបានអាយុវែងវែងសុខភាពល្អកុំឲ្យវង្វេងវង្វាន់ដូចសេចក្តីប្រាថ្នា បន្ទាប់ពីនេះទៅនឹងត្រូវលើកយកនៅព្រះធម៌មកថ្លាថ្លែងសម្ដែងចែកជូនជាទីសណ្ដាប់ឥឡូវកម្មវិធីនេះជាកម្មវិធីបន់ភ្ជុំបន់កម្មបន់បើដូច្នេះហើយទៅលើកយកធម៌ដតីនៃផ្សេងមកថ្លាថ្លែងសម្ដែងក៏មិនកើតឥឡូវអាត្មាសម្ដែងបានប៉ុន្តែចង់ឲ្យញោមញាតពុទ្ធបរិស័ទ ជាកូនចៅនឹងបានយល់បានដឹងឲ្យស្របទៅតាមកម្មវិធីបុណ្យភ្ជុំបិណ្ឌផងក៏និទានតាមតំណើនឹងខ្លះអញ្ចឹងនិទានពីបុណ្យភ្ជុំបិណ្ឌណាព្រោះក៏ដោយមិនព្រោះក៏ដោយចេះតែធ្វើមុខធ្វើមាត់ដោយព្រោះណាយល់ដោយមិនយល់ដោយចេះតែធ្វើមុខដោយកំពុងយល់អញ្ចឹងស្ដាប់បានក៏ដោយមិនបានក៏ដោយកុំអាលខ្សឹបគ្នាកេះខ្សឹបគ្នាអីធ្វើមុខដោយកំពុងដល់ស្ដាប់បានតែអាត្មាមានកម្លាំងចេះតែបាច់បាច់អញ្ចឹងទៅដែរហើយបើថាស
ើមផ្សេងឥឡូវផ្សឹងឥឡូវនោះវាមានផ្លែជាងមុនត្រង់ថាមេឃមីតោតឹមរលឹមតិចរលឹមស្រេចស្រេចមេឃមីតោតឹមរលឹមស្រេចស្រេចទឹកហូរតិចតិចទៅតាមតោម៉ោង4 7ភ្លឺឮលោកទុងស្គរនិងសំឡេងត្រទំនួញប្រែតម្លោះហើយវាគ្រប់តវត្តឮតែទំនួញប្រែតឮតែបារាបើកវត្ថុទូរទស្សន៍ពេលណាឮបារាឮប្រែតឲ្យទៅហឹងជុំវិញនឹងឯងព្រឹកឡើងរួចឲ្យតែមួយខែភក្តបុត្រដល់15រួចខែភក្តបុត្រនឹងឯងគឺកម្មវិធីនឹងវាគ្រប់វត្តទាំងអស់ឥឡូវមិនថាតែប្រទេសកម្ពុជាអីញោមហើយអាមេរិកកាំងបារាំងអូស្ត្រាលីកាណាដាក៏គេធ្វើដែរឲ្យតែខ្មែរនៅនឹងគេធ្វើអញ្ចឹងដែរចុះប្រភពប្រវត្តិបុណ្យនេះវាកើតមានមកតាមរយៈរឿងរ៉ាវដូចម្ដេចកើតរបៀបម៉េចអាត្មានឹងនិទានជូនញោមញាតពុទ្ធបរិស័ទទៅតាមដំណើររឿងប្រភពប្រវត្តិបុណ្យកាន់បិណ្ឌនៅក្នុងព្រះរាជាណាចក្រកម្ពុជានេះវាមិនមែនទើបនឹងមានក្នុងសម័យនេះទេមានតាំងពីសម័យពុទ្ធកាលមកម្ល៉េះប៉ុន្តែសម័យពុទ្ធកាលគេហៅឈ្មោះផ្សេងមកយើងសពថ្ងៃហៅឈ្មោះផ្សឹងអ្នកខ្លះគិតថាបុណ្យនេះកើតឡើងតែប្រទេសយើងទេឬក៏ថាខ្មែរយើងអ្នកបង្កើតឡើងវាចេញទៅជាប្រភពមួយគួរឲ្យស្រាវជ្រាវចង់ដឹងថាតើបុណ្យភ្ជុំបិណ្ឌបុណ្យកាន់បិណ្ឌនេះវាកើតឡើងពីប្រភពណាយើងឃើញថាវាមានលក្ខណៈពីរលក្ខណៈមួយជាបុណ្យរបស់ជាតិលក្ខណៈមួយជាបុណ្យរបស់សាសនាហើយអាម៉េចបានថាជាបុណ្យរបស់ជាតិ
ប្រទេសគេបន់របស់ជាតិខ្មែរយើងវាត្រង់ថាប្រទេសគេកាន់ពុទ្ធសាសនាដែរគេអត់ធ្វើផងប្រទេសភូមាប្រទេសឥណ្ឌាប្រទេសស្រីលង្កាប្រទេសម៉ង់ក្លាដេសប្រទេសដែលគេកាន់ពុទ្ធសាសនាដែរគេអត់ធ្វើទេធ្វើតែយើងអញ្ចឹង ប្រទេសគេគេអត់ធ្វើមែនប៉ុន្តែគេមានបនស្ដៀងស្ដៀងយើងដែរអញ្ចឹងលក្ខណៈនេះមានតែខ្មែរយើងទេដែលបានធ្វើវែងជាងគេដល់15ថ្ងៃពុទ្ធបរិស័ទទាំងឡាយលក្ខណៈនេះហើយគឺជាលក្ខណៈរបស់ជាតិបើយើងគិតមើលទៅតាមប្រពៃណីគោរពរាប់អានដូនតានេះ សូមបីប្រពុតសាសនាយើងមិនតន់ផ្សាយចូលមកក៏ដូនតាយើងជឿទៅលើព្រលឹងដូនតារួចទៅហើយខ្មែរយើងតែមានជំនឿជឿទៅលើព្រលឹងដូនតាមានសែនព្រានអ្នកមេបាចាស់ទុំគោរពម្ចាស់ទឹកម្ចាស់ដីហើយមានជំនឿគោរពរាប់អានព្រលឹងដូនតារហូតដល់អ្នកខ្លះម៉ែឪស្លាប់ទៅក៏មាសក៏ប្រាក់ក៏មលូក៏ស្លាក៏កមាក៏ខោក៏អាវសាវស្បៃបច្ច័យលុយកាក់ដាក់ទៅជាមួយឲ្យគាត់យកទៅប្រើស្រុកខ្មោចដោយមានអារម្មណ៍ថាដាក់អីចឹងទៅយកទៅប្រ
dây, a church rot, tầm nong bó ta, axia, tầm nong bó ta, abadap cắt slan, tầm nong bó dây. Chai chai get that ao dây ta nung, yo to hope pisano, srok mau tít. Dollar yo tầm ban, a lucky kai yo mô vinh oh. A pit nung hai, dal ki yo tầm dạ chowl, ki yo tầm dạ ao kmau, pierce a boran, ki tap long chowl. Pit plong, mi nay tat dạ chowl, ti bum pot klai mọ chip bun long. Bần lòng nâng cường plong cường vô ta đã ở khám áo pra và nâng đã tới mình khơi khám áo vô ta pra còn nôm kia vô mô về bà kênh bà xong ai bà xong pra vinh nâng bây ổ tự bồn tự vinh nâng ná nâng bà lòng khám áo kì cọp khăn ông đây kì vô ta cọp tam khám áo kì vô mọ đốt bầu chiêng tì bà chá kì vô bà lòng mà đạng tì bà chá khám áo bầu chìa kì lại ná đạ kì lại nông ở đó là ổ khơi khám áo mà vô ở cha bồ rán khang pri về nháy kì ổ thuộc thằng hai bị cột lục tờ ạc lãnh đạo bà lòng nâng hơi mô cụ thuyê cột lục tà bốc lục tà bạc thuyê mưu lô hưu kì đạo bà lòng anh cường chì bồi xa đạo xong cái đấy chơi trọt môi cơ siêu tật môi tà gai đàn cơm tờ thuyê mọt ếch ôi phía và nia thô tờ đó là khơi bà lòng nâng tùa vô màu anh nâng à thầm á toàn khá lạc đáy đó là cái mơ tiết mơ ta lục ta sốt môn băng sổ bàn ở đây tài sổ nâng chán lục cháu cái đạo bà lòng mà đó cái ôi thuốc bằng ri bị cột lục ta ta đó là cái lãnh nà nó tì bị cha nó với cái mơ cổ thư viên cột lục ta bốc lục ta bà hợp thư viên mơ lũ bà lòng màu tì ra cường chỉ bố đạo xong cái đây cằn chư chứ đọt ta gai đào cho đà lạc cho mấy cô mình khơi bà lòng rồi cho rô lan mình khơi từ lọc một bánh kim đi hấp tới bạc về mình chẳng đàn mà lo hai khám ai dưỡng trong đi dây tha công miên và bột tờ xa xa nạp sai chôn mà có khám ai dưỡng của rút rộp an chưa từ lưu bà lưng đồn tạm rút sạch tờ hơi dưỡng mứ nơi nông xây la chả rắc bạc hàn nâng xây la chả rắc tập rung bà sạc bạc hàn nâng bà sạc tập rung sẽ là trả rắc tăng phí ní, miền bình chạy bí sạc mập phía bà rì chìa bí sạc máy bổ rán, miền ca cắn bằng đài. Mình mên bọn chùm bằng ca trâm và ông đuông đôi kỳ tha nụ tế. Tạm bất ca tăng bí sạc máy ngô cố. Sẽ là trả rắc rắc bọc bà chạy chạy tha, sẽ là trả rắc bà sát ngô cố, cư ca bấy rồi phí. Bạn bình chạy âm phí bà rì chìa bí thi pram giang rắc bọc bà rì chìa khăn ông sạc máy nụ miền bí thi mỗi hai tha tắp. Bạn là thư viết tiết sạch bằng đẹp. Bạn là thư viết cảnh bằng đọc phí tháng ngày đang bây giờ từ khổ xóa đọc bụi nhiệt. Chẳng dừng mơ tạm sẽ là trái đất chứng khơi phí xa mai anh có bạn là thư viết cảnh bằng đài. Đâu chứ này, bọn cảnh bằng này miền nó không nông sọc không ai tăng phí xa mai anh có. Rồi hốt mà đo xa mai bọn đuông này.
Pong sao da, cron tep and jet, prop piece of gum of paper, ថ្ងៃ14រោចលោកប្ររពិធីបេដថ្ងៃ15រោចទេសនាគាថាពន់មិនមែនមានន័យថាលោកទើមប្រកាសទេគេរៀបរាប់ពីសកម្មភាពលោកបានធ្វើប៉ុន្តែអ្នកប្រាជ្ញអ្នកសន្និដ្ឋានថាពីមុនហ្នឹងមិនបានធ្វើគ្រប់វត្តឯកភាពគ្នាទេចាប់ពីជំនាន់ព្រះអង្គឌួងមកហ្នឹងគឺបានធ្វើឯកភាពដល់5ថ្ងៃគ្រប់វត្តទាំងអស់រហូតទល់សពថ្ងៃហ្នឹងទៅនេះប្រវត្តិកាន់បិណ្ឌរបស់ខ្មែរលក្ខណៈទាំងនេះ ជាប់តកតងជាមួយជាតិសាសខ្ញុំឥឡូវនិយាយពីលក្ខណៈបុណ្យសាសនាសុទ្ធបើនិយាយពីបុណ្យសាសនាសុទ្ធគេហៅថាបុណ្យបវារណាបច្ច័យ4ពីព្រោះពីខោសងក្នុងព្រះវស្សាពីសម័យដើមនឹងគេធ្វើពេញ3ខែមានសំណួរមួយគេសួរអាត្មាប្រឹកមិញថាដែលគុណឆ្ងល់ប្រទេសគេគេអត់ធ្វើបុណ្យកាន់បិណ្ឌដូចយើងឯងគេធ្វើគ្រាន់តែស្តៀងគេធ្វើតែមួយថ្ងៃចប់ ខ្លះគេធ្វើតែ3ថ្ងៃចប់ហើយចុះប្រទេសយើងមិនក៏ធ្វើយូរជាងគេដល់15ថ្ងៃមួយទៀតគេថាប្រទេសគេដូចឥណ្ឌាដូចអីគេស្រុកកំណើតព្រះផ្ទាល់ផងគេធ្វើតែមួយថ្ងៃហើយឯងមិនក៏ធ្វើដល់15ថ្ងៃអានឹងមកពីហេតុអីអាត្មាថាមិនមែនទេតាមពិតនៅឥណ្ឌាពីដើមគេធ្វើពេញ3ខែខ្ញុំមកភាសាមាន3ខែហ្នឹងគេធ្វើពេញទាំងអស់ហើយដល់ពេល ស្រុកវាក្រខ្សត់ទូរភិក្ខទៅទេបានគេបថយថ្ងៃចុះបថយថ្ងៃឡើងទៅហើយយើងនេះបថយមកនៅត្រឹមដល់5ថ្ងៃហើយគេហ្នឹងក៏គេបថយអស់នៅត្រឹមមួយថ្ងៃនៅត្រឹម3ថ្ងៃអីចឹងទៅប៉ុន្តែក្រៅពីថ្ងៃហ្នឹងក៏គេមានធ្វើបុណ្យស្ដៀងស្ដៀងហ្នឹងគេទំនុកបំរុងចង្ហាន់ព្រះសង្ឃអីចឹងដែររឿងពីសម័យព្រះហ្នឹងដែលយើងហៅថាបាយបិណ្ឌនេះបិណ្ឌដាក់ហ្នឹងព្រះថាដុំបាយ ភិក្ខុសង្ឃលោកត្រូវការឆាន់ចង្ហាន់ដែរកើតឡើងការបវារណាបច្ច័យ4-3ខែនឹងនាំអាចមកពីយាយវិសាខាស្ដាប់ធម៌ជ្រះថ្លាណាស់ល្ងាចឡើងចឹងស្ដាប់ធម៌ជ្រះថ្លាបវារណាប្រគុនម្ចាស់ពេលព្រឹកនិមន្តទាំងអស់អង្គទៅឆាន់នៅផ្ទះខ្ញុំព្រះអង្គស្រាប់តែយប់ឡើងនេះព្រលឹមឡើងមេឃភ្លៀងភ្លៀងឲ្យក៏ក្រឹប ហើយពីខោសង្ឃសម័យព្រះក្រសបងជប៉ុនណាស់ញោមអើយអញ្ចឹងមានតែមកកផ្លែទេចង់ងូតទឹកភ្លៀងហ្នឹងដោះទុកទាំងអស់សបងជប៉ុនទុកនៅក្នុងកត់ចេញមកងូតទឹកឲ្យខាងក្រៅទាំងអស់គ្នាអញ្ចឹងទៅអឺឯលោកពីសម័យដើមបើថាទៅងូតទឹកស្ទឹងទឹកបឹងទឹកត្រពាំងអីចេញពីវត្តទៅងូតមើលទឹកបឹងណាតំណងចុះភ្លោកសបងជប៉ុននៅលើគោកទាំងអស់ ឥឡូវតែមានតាណាដើរមកពីក្រមមានណានោះមកដែលគុនតោះមុនទៅវត្តកណាទៅជាមួយហេញោមទៅមុនណាអាត្មាទៅតាន់ឡើងហេអត់ទៅនៅចាំទៅជាមួយគ្នាហេទៅមុនបន្តិចសិនណាឡើងមកអាម៉េចបើស្បងនៅលើគោកហ្នឹងម្ល៉េះហើយសម័យព្រះគឺស្រង់ទឹកអញ្ចឹងដល់តែពេលថ្ងៃនេះមេឃភ្លៀងទុកស្បងជីពតទាំងអស់ចេញទៅស្រង់ទឹកខាងក្រៅកុដមានឯណាវិសាខាប្រើទាសីឲ្យចេញមក មុនលោកទាសីបាំងថាងយូទៅទូចូលវត្តស្រាប់តែផ្អើលហ្មងភ្ញាក់ហ្មងហាសិតអាចែលហិចអាចែលវាយតាដើមយកវត្តបានពីអង្ការរឿងហ្នឹងវាអញ្ចែវាមានពួកសាសនាមកក្រុមផ្សេងហ្នឹងគេហៅក្រុមអាចែលមានមគ្គលិកកោសាលប្រកតតកចាយណៈអាចិតកេសលកម្មពុលអីហ្នឹងពួកហ្នឹងគឺគេអត់ស្លៀកខោពេលអាវទេ គេអត់ប្រើស្បង់ជីពរទេគេថាគេនឹងព្រះរហន្តប្រាថ្នាតិចសូម្បីតែខោអាវគ្មានផងអស់កលេសហាលីងហើយដូច្នេះពួកនឹងកំពុងតែប្រជែងប្រជាប្រិយជាមួយព្រះតាដើមយកបរិស័ទវាគាប់ជួនពួកនឹងពួកអាចែលនឹងកំពុងតែដើមនាងនឹងចូលមកឃើញដូចអាចែលដែរមិនផ្អើលអស់ស្រេចអាចែលវាយតាដើមយកវត្តបានបាត់ទៅប្តឹងនាងវិសាខាថានាងម្ចាស់ហួយវត្តយើងអាចែលយកបាត់ហើយ សត្វអាចែលអត់មានលោកមកឯងវិសាខាគិតមើលគ្មានអាចែលទេមុខតលោកនឹងស្រង់ទឹកនឹងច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 ឹងហើយឲ្យទៅមួយជើងទៀតទៅនិមន្តលោកលោកវាមិនសូវសបោភួយសបោផាហុំអីចង់ឲ្យងុំចូលក្នុងបន្ទប់បិទទ្វារចិត្តចិត្តឲ្យហប់ស្រាប់តែនាងនេះទៅលើក្រោយបាត់លោកអស់លីអត់ឃើញមានស្ងាត់សូន្យនឹងទៅហៅកត់ណាទេបើស្ងាត់តែសូន្យរត់ទៅប្រាប់វិសាខាវិញថានាងម្ចាស់អត់មានលោកទេ
វិសាខាទៅមកជើងទៀតលោកនៅក្នុងកុដនឹងទៅមកជើងទៀតវាគប់ជួននឹងដល់ពេលព្រះអង្គក៏ចេញមកចាត់ឲ្យភិក្ខុសង្ឃមកទទួលចង្ហាន់ពេលលោកកំពុងអច្ឆានវិសាខាអង្គុយគិតហើយចុះបុលោកភិក្ខុសង្ឃស្រង់ទឹកប្របាក់មើលយ៉ាងហ្នឹងហើយចុះបុភិក្ខុណីសង្ឃស្រង់ទឹកវិញអាម៉េចទៅអេភិក្ខុណីហ្នឹងគឺភិក្ខុស្រីស្រីយោហើយចុះបុភិក្ខុប្រុសប្រុសស្រង់ទឹកប្របាក់មើលយ៉ាងហ្នឹងហើយបុភិក្ខុស្រីស្រីស្រង់
ព្រះអង្គថាតថាគតគ្មានពើឲ្យទេហើយវិសាខាតថាគតអត់មានពើឲ្យទេប្រពុតថាព្រះអង្គខ្ញុំសុំតពរណាដែលល្អទេអឺបើចឹងនាងនិយាយមកចុះបាននាងសុំពើ 2 ហើយបាយបាត់បោតាមពិតបល័យគេថាបាត់តពោរៈបាត់តពោរៈដោយពាក្យបល័យលោកថាបាត់តពោរៈនៅភាវេនៈមេតាបេតាបមុញ្ចរេព្រោះហេតុនោះបានជាមេតានឹងបៃតារមែងរួចចាក់ទីដល់ថោកទៀបដោយអនុភាពនៃបាយដែលគេដាក់ក្នុងបាត្រមានន័យថាព្រោះហេតុហ្នឹងបានជាមេតាបៃតាចេញពីកលែងនរៈប្រែតអីហ្នឹងទៅកើតជាមនុស្សទេវតាវិញដោយអនុភាពនៃកូនចៅរបស់បាត្រពាក្យហ្នឹង ហើយដល់តែបាត់តពោរៈនេះគេប្រែថាបាយដែលត្រៀមបាយដែលបំរុងវាក្រៅបាត្របានជាយើងធ្វើបាយបាត់ថាបោសោតពឹសស្ដានឹងយើងដាក់ចានដែកដោយខ្លួននេះអញ្ចឹងណាអាហ្នឹងវាមានរឿងចេះក្នុងវសានឹងភិក្ខុសង្ឃមកក្រុមប្រាំ ស្រាប់តែក្នុងវសាមេឃភ្លៀងក្រឹកតាំងល្ងាចតាំងព្រឹកលិចផ្លូវផងអីផងលោកទៅបានអត់សូវការដូច្នេះណាមួយវ័យចាស់ណាមួយមេឃភ្លៀងណាមួយផ្លូវភក់លបាប់ជួនទៅបានជួនអត់មានអីញោមមកស្គមប្រកាសសច្ចអង្គនៅតែស្បែកទៅដល់ស្ច្អង់ដែរអញ្ចឹងស្គមឲ្យក្រឹងក្រឹងអាត្មាស្គមនៅស្ទីប្រកាសមើលសច្ចអង្គដែរតាដល់ពេលអ្នករស់អស់រវល់ពី 3 ថ្ងៃក្លះក៏បានចង្ហាន់ឆាន់ថ្ងៃក្លះក៏អត់អញ្ចឹងបានជាពួកយើងស្គមហ្នឹងស្រាប់តែអ្នកពី 3 ថ្ងៃទៅរោអស់ទៅរោវល់លឺអញ្ចឹងអាណិតលោកហ្មងត្រឡប់មកវិញនិយាយប្រាប់ប្រពន្ធនិងប្រាប់អ្នកស្រុកឯងយើងអាណិតលោកណាលោកចាំវសាចង្ហាន់អត្តខាត់មិនគ្រប់មិនក្រាន់ទេបើអញ្ចឹងយើងគិតរោអីទៅទុកប្រគេនលោកឲ្យឆាន់ណាបើបិណ្ឌបានក៏បានទៅបើបិណ្ឌមិនបានឆាន់របស់យើងបានជារៀបចំ ប្រដាប់ប្រដាចង្ហាន់ត្រៀមនឹងឲ្យឈ្មោះថាបាយបាត់ត្បូ
robot nung vichi robot suku, ban bát man ban komin robot cham dai, and nung vichu up there tong knong wasan, chang dai, you make a day, ban chick knong bon chum ban can ban yung lupi tap by bát tabo chang dai no. Chung ban ka ban ki top tie lang room luck the doll. Cho lam ni chet day in a way tan su, tham call pakas a theatre bopo port, yung twine gum, srop clack or min srop clack or art. Srop clack, two chip num side coco rub room luck doll cho lam ni chet day. Put the board a satin lie. Doll the pry, prul mock, or hold motel some my patch a bonny, yung go how tap bon chum bun piece of my prayer, or how in chung day. How to bond for Varna, Joel was hard, or lucky how to bond chum bun bun can bunny, Knong Pate Cambuchia, Yung Kung Kumpi, Chop Tet Tong, Chimuy put the Sasnan, Boon Kapi Kapi Ti Mui, Ki How Ta Kumpi Tom of Bot, Kapi Ti P, How to Peter would talk, Kumpi Ti Bay, Ki How Ta Kumpi Stra with your toe, Kapiti bun, how does a tra and his song bun, then a JP room bun chum bun, and yum chung set up Kapit and Nung at Mani Tin June. Chung, eh? Chung Jamurna Nitin Mui, P room Kapit Homer bought and JP Yet Babat Pumbisa Pumbisa, Nunchies like Krong Richie Crew, room Nunko Mian Knong Patrai by Dot Pete Harper Mui die, Knong Pete Harper Muina. Sạch krong rì chì krư nì Dục là hứng bên mùi nó Lưu sno xùm lên xây kê tê lô cao Sạch tờ hân chùm bình viễn Chệt phong chạch phong xuê phong xô phong tờ hân chùm bình viễn Mà lo hợp Khlạch nà Lưu xùm lên xa ngay xa ngay khlói xa cua ở khlạch Bà lâm láng tư thua anh cung xua bè bà ngay xùm lên xây kê Mà sạch chùm bình viễn dục mình nì Bà bốt lục trung nhiên đăng prap tha mà hà rì Yết rồi bỏ ông cao chì prét ọt châm này à hà dù hơi Hãy khnê nâng trai bàn ruột bì prét khăn ông sà sà nà nâng Trai bàn châm này à hà bò rì phốc nâng ruột bì át tập hiếp nê nâng khăn ông sà sà nà nâng Bàn nà to là mà hà rì chì nhiệt nâng thuốc bòn áo Khnê mà sạch nâng sạch tía bòn Ôi mà hà rì chì nâng thuốc bòn áo khnê Chè Prét nâng bì môn màu bì à tây tạ chít cơ lông mà hơi nâng mà chạc chanh bòn kê tư vì chè tư lúc Do con tôi mau À con tôi bị khơi nông kì riêng bà kênh bà xong nâng tâm nông chẳng ánh bà dùng tìa Đàm bây giờ con bạch giống vô môi ao Đó là con hộp tới khơi thật ngạch bạch xin nghiêm tới mai nâng thả nâng tâm nông chẳng ánh bà con bị bạch giống anh xạ môi đài mới Hay đôi chân này tới tâm bông cửa rụp đai dù dù tới bà mạt tâm mong tới lục vô tới lục môn khối Ê mấy cái đó chạy tới vô bà lông bà cơ chì môi tới Bạn tới cao chì prét ọt chùm này à hà nâng chì tràn pêl màu hai à lấy Máu sẽ rơi bà bạc bâm bì xa chùi nâng Bâm bì xa lục thuốc bòn đai nhô mối bà nà áng lục nẹ thông áng lục sạch đạch Mình tức khó bỏ là rừng châu lột tư châu lột bà kênh ấy Bờ tờ kê tớ chạp chanh tờ kê tớ Sạp tờ dục làng nâng prét nâng tờ dùng tiết Xua bà ông thạ bò bật bà ông đòi chùm ra anh xâm lê nhá ấy Nâng tờ dùng tờ hân chùm bình viên Bà ông thạ nhiệt là bà ông cao chì prét ọt chùm này à hà nâng dù hói Ôi bà ông chùi ở khu nếp bàn hô phóng Ở khu nếp bàn ruột bì cầm nạt đi phóng Bàn bà bột thà mà hà rít thơ bòn mên Bà nà mà hà rít mình bàn ọt tư Mà lo hói khu nếp ọt miền sật tờ tù lô tê Đôi dương phía nhà lôi chả anh ta một viên mến và nó dương ọt rạp lấy cột kê Kê mình ách đọc bàn thế À rạp lấy cột nâng hết đôi ọt tư ngay nhộm Vì ông bay Tì mũi cư dương Chôl bà kênh tốt mà hạt mà chìm ám chả lọc bì mục lỗ Tì bí cư dương ọt tư Đó là miệt đà bày đà đà dương sqo nâng sập sập thừa mọt ấy dâu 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 Tì bay nè xa lạp nông màu tử tuôn Hãy bởi nẹ xa lạp nông mình đăng tế bà nà chá sốt giang kênh y mì nia dìa tê và ta Tê vìa con thua bà nè vì tử dũng bà đàm phá nhá tàm tê và đà tư prap Ông bày nâng bàn kê mà tử tù là bàn tê và đà tư prap tứ Ê nó lưu tâm nắng có trách ô an nà mô tử nia tử tù là bàn Bàn lục bệp thiệp máu đôi đạ lôi khăn ông vinh chẳng á À tì mua dân châu bà kênh xa mà nâng dân dô lôi tử đạ khăn ông vinh À tì bì dân Hãy tì bây nè nông màu đỏ gió đốt cháy nè nè nông màu tù tù là đài Hãy nhuông bệnh thiệp chẳng tới nghe dù Bởi dân châu là bà kênh ọt ọt tức đốt ọt bạp lấy cầu kêu dân đốt ọt bạc nè Chẳng hỏi bầm bì xa lục thư mến bà lục ọt bạc ọt tức Bạc nâng ọt tù là bạc bạc lục tà lọc màu vĩnh thư mà đòn tiệt
ធ្វើឲ្យក្រឹបក្រែងចូលប្រគេនចូលឧទ្ទិសខ្លួនឯងបានប្រែទាំងនោះទទួលផលបុណ្យនឹងរួចក្នុងកាលនោះបានមកកើតជាមនុស្សទេវតាប្រងព្រាតក្នុងកាលនោះព្រះអង្គក៏សម្ដែងទៅរោគគាត់ទៅសោតនឹងបានវាមានរឿងធម៌ទៅរោគលោកយមសោតខែភុំបានប្រងព្រាតទល់ឥឡូវនឹងមកនេះនិទានក្នុងគម្ពីរធម្មបទលើកឡើងនិទានពីញាតិរបស់ព្រះបាទពំពិសារនេះកើតជាប្រែតនឹងណាញោម ຈັ່ງອາດຮູ້ປີປາຍບານໂດຍສາກົນຈ້າງຖືບອນອຕືຕາອ້າຍក្នុងກຳປີນໍເກມັນບານປະຈັກຖ້າມີຕັ້ງໃດ 15 អ្នកទាំងនឹងនៅពឹងកូនមានន័យថាខ្វះសហួយខ្វះសហួយធ្វើតํานាមកឧបមាថាចង់មកកើតជាមនុស្សទេវតាខ្វះសហួយមកគឺខ្វះបន់អញ្ចឹងយើងធ្វើបន់ឧទ្ទិសទៅឲ្យនេះមានន័យថាផ្ញើសហួយទៅឲ្យគាត់បន្ថែមចាអានឹងដូចម៉ែនៅអីបាត់ដំបងមកលេងកូននឹងកោជ័យអីចឹងណាហើយដល់តែពេលខ្វះសហួយត្រឡប់ទៅវិញមិនតាន់ទៅទេទៅលេងកូនបងតិចទៅលេងកូនប្អូនតិចទៅមកទៅមកក៏លោកគេឲ្យសហួយបានទៅផ្ទះវិញហ៎ ហើយចឹងទៅកូនចៅឆ្លាតជូនសហួយគាត់ទៅគាត់ត្រឡប់ទៅវិញបានយ៉ាងណាមិញអ្នកដែលកើតទៅក្នុងកំណើតអមនុស្សអស់ហ្នឹងខ្វះសហួយគឺខ្វះបុណ្យកុសលមិនទាន់បានមកចាប់កំណើតបានជាមានពាក្យនិទានថាដើររកូនដើររកូនហ្នឹងគឺមានក្នុងបត្រៃបិដកភាគ 56 ចឹងដែរថាមានដារោគូនច្រើនណាស់ក្នុងកពីហ្នឹងខ្ញុំគឺមានយាយសិតទៅពីរឿងប្រែតហ្នឹងមានតាមួយនោះគាត់មានទ្រព្យសម្បត្តិច្រើនដែរជាចូលលើសេដ្ឋីស្រាប់តែគាត់ស្លាប់មកមកកើតជាប្រែតគាត់អត់ចំណីអាហារគាត់ឃ្លានហេវហត់ឥតឧបមាគាត់នឹកថាទ្រព្យសម្បត្តិអញធ្វើប្រមាណនៅកូនទាំងអស់អញទៅរកកូនសិនក្រែងលោកបានហូបដល់តាដើមមករកកូនរកវាអត់ឃើញកូនគេលែងទៅស្រុកនឹងបាត់ឲ្យស្លាប់ទៅប្រហែលជាដី 3 5 គេលក់បង្ហើយមក
đăng vong cầm ao từ rồi áp tiệt cha bây giờ cái cái đánh khám mà nó hay cọt này áp đăng cọt từ rồi ta áp tiệt cha rồi bên mình khơi côn sao lừa mọt nè sọc lá nó tầm năng tha côn năng từ nơi sọc on tất cả vấn tiện nó co hay cọt co chênh vì năng đào từ rồi côn thì mau đào trong ri chỉ cứ ní bằng hàng khuôn đào sát ác chiết ta sát từ ri chỉ cùng mà khơi dương hai ta chiết ta sát trừ sát ác năng cày khơi tới cơ su pro bằng hàng nhau nè sọc khơi vì ác cá dây khi ác bản Pride at Manoni, Nepang Han, Machong, Yay Mo Yung, Yay at Kadi, Matban Kat, with young Rut John Kanye Banana. Out the Kanye Panghan, you couldn't root me an ace right to come out long the banana. A young Yay Minkat, a dollar type of hands, that looks smart, they run, look men Rut John Kanye the Jung, eh? Look so tane, look at Boo, look tana. Not a Kanyam Menjinet Boo, the Kanyamji Pride, ha? Pride knows I gay. The Pride and Kanyam be moon, Manu, do the look, Chang Nap, and a Kanyam be mature, bon mature, bab. Khi mình ban thôi bón ban khi mình sập máu mặc cao chỉ phải nâng khi mình chưa tham miên phải không phải mới chưa cầm nai ớt muối nơi lửa phải đây này đã bên này chưa cầm nai bật lưng để dừng hai thả tì sầm miên là cái miên rùi riêng cái mình bạc cát hãy cho lục thôi tầm nai tới na khi mình thôi tầm nai tới rô côn pro trop sầm bát khi mình rô tới tu tiên miên tăng phẩm án nơi lửa đầy côn tầng ó ớt ban mặc đập mặc cả ai vô màu tê bắt đầu chân này khi mình clean na tới rô côn cái lô ban chấm này yaha bồi phu hãy cho rô khơi hơi nơi côn nâng ọt khơi như thế kỳ lên nơi sọc nâng hai lưu tầm năng thạc kỳ tên nơi sọc on thạc cả vân tiện nơi cô hai cho lúc kết ở mấy tiết khi nhóm tờ rô kê tiết bởi khi nhóm mình tờ rô côn mình đang thằng ngày khai cho nằm ná khi nhóm nâng chênh rùi bị cầm nát nâng thế còn tờ thàn chân tớ ách chí tờ trái phát đám thạ à lúc tờ rô côn có tờ cho rô khơi như đôi mình khơi như đôi trái lúc tờ lọc mà prap đó là khi nhóm vinh ná ba lúc mình tờ lọc mà prap đó là khi nhóm vinh thế à nâng khi nhóm miền sầm nuôi chăn trong xua chăng rồi khơi cái đó mình khơi đây mà bằng hàng luôn mà đong tiết khi nhom miền sầm nuôi chăn trong xua còn ta phát đam ruồi bên này bắt sầm màu chăng từ bình từ cái bằng hàng luôn từ một plet nó nhom plet đang lịch pre cho viên lịch viên cho pre thua tầm nào chỉ chăn khai chỉ chăn thằng ngay đà rô côn từ ngày này mình khơi từ ngày nọ mình khơi có sập tay từ đó sập ăn từ cả vận tiện được cô nô rút rô khơi kịch thua bon chum chum trong na từ trong nó khơi lục chan chum chum trong na từ trong nó cày lô ban hô từ ở khơi coi từ dung cao túc
មកក្រៀមក្រំស្រីឃ្លានលំបាកតោកយ៉ាក់វេទនីអត់ឧបមាញោមឲ្យរោចុះរោឡើងចៃដន់រោផ្ទះថ្មីកូនឃើញឃើញផ្ទះកូនហើយឃើញទាំងកូនទៀតដែលវាអស់ចាជាងនឹងទៀតនឹងចំថ្ងៃកូនកំពុងធ្វើបន់មនុស្សភ្ញៀវគេមករាប់រយរាប់ពាន់អ្នកឲ្យក៏គ្រឹកពេញនឹងទាំងអស់នេះបានចំជាហេងរយូខែយូថ្ងៃមករកូនឃើញចំថ្ងៃកូនធ្វើបន់ទៀត ปนติบําพัดขมอยอปกอกอยมตะดาลฮะอํามัจบันยมกูนเกดูศาสนาบัดให้กูนเกมีตุสนะផ្សេងហើយกูนเกกันลัทธิดตัยเด้เกធ្វើบ่นนี้นឹងភ្ញើគេមករាប់រយរាប់ពាន់អ្នកនឹងគេជប់លៀងឆ្ងាញ់តែមាត់គេអ្នកនៅរស់តើគេអត់មានឧទ្ទិសឲ្យប្រែតនោះទេ គេមិនបានធ្វើបន់ដោយបែបតក្កិណានុពទានដោយយើងសំដែងមិញណាគេជប់លៀងឆ្ងាញ់មាត់តែគ្នាគេអ្នកនៅរស់នោះខ្មោចឪពុកអត់អដដែលខ្មោចដូនតាអត់អដដែលបានត្រឡប់មកវិញទៅទេត្អូនត្អែពីការកំសត់អញខំរស់ស៊ីតាំងពីសក់ខ្មៅរហូតសក់សរិះធំរិះធំសំទ្របទុកឲ្យវាឥឡូវពេលអញឃ្លានមករស់វាតែមួយម៉ាត់វាមិនឲ្យអញផងទៅវិញពោះទៅទេ បានអ្នកឃើញពីអាចិត្រត្រូវផ្ដាំនឹងទៅបង្ហាញខ្លួនទៅអាចិត្រត្រូវធ្វើបន់ឧទ្ទិសឲ្យទៅប្រែតនឹងរួចចាក់ទុកទោសដោយសារអ្នកដទៃគេជួយទៅយើងមើលឃើញណានេះទៀនមានក្នុងបត្រៃ3ដកយើងនឹងឯងនិយាយពីរៀបរាប់ពីមេត្តាបិតាខ្លះមករកូនចឹងបានមែនបានជាកូនចៅនឹកសំណោះក៏នាំគ្នាយកអវិតិកាបវរណាបច្ច័យ4នឹងធ្វើជាបន់ឧទ្ទិសជូនគាត់ប៉ុន្តែបើសិនជាមិនបានចូលប្រគេនខ្លួនឯងមិនបានឧទ្ទិស อันนั้นเวโดยจะชิงงานหมดตะเคียนยืงได้เรื่องมาง่ายอย่างนะบ้านเกี่ยวอาจารย์นั่งแต่งแต่หางปิวเนียอ้อยมันจะบนโจลประกินมันจะบนอุตุไอ้เราเลยยืงมันจะอุตุอาจารย์คอมแต่งปลายเวเอายืงทาตามไอ้ไปยืงมันทาตามเต้นั่งเวอดอะไรนั่งไอ้เบื่อจังอาจารย์เวนั่งเอายืงทาตามมึงมีเตี้ยอุตุในขนมนั่งกับปีตีมวยจอบปนเอสเลสปนังเชียนโจดอลกับปีตีปีคือกับปีเปตวัตโต เปตวัตโตมีเรื่องจราบุพเพใบดอกเพหาสัปปมวยนั่งฮะคือเปตวัตโตเนาะมากระปีปไตรใบดอกเพหาสัปปมวยนั่งในยีไปเรื่องแปลกต่างอ๋อจราหน้าดาวโรโกนโรบองโรโอนโรโกนใจโยมายในเตียนเมียนยีไปเกาเลยยามาเพื่อตำนาเมาปีปังกราบสตรีชิตุสรับแต่เมียนมนุษย์จำไล่เงือบเจนไปขนมตึกดาวเลือดตึกนั่งอะ ดาวมนต์ได้เลือดตักทงูทงูมาเสร็จสมบายสมบายเฮาพองให้เกมันได้เคยใส่เกในขนมตึกสมเอาทมทมนั้นก็หอยบายเอาโยอัดปานส้มสมปุตข้าวหอยเอาโยอัดปานบานเนี่ยตั้งนั้นเสร็จมาปรับทานโลกไอ้บนโลกอันนัดขยมโลกตะโรนานาเมียนซัลโลกจูนบายจูนสมปุตนี่เตยเกตั้งให้อัดตึกพอลมาเอาขยมมอขยมนั่งตะตัวบานไอ้ให้ตั้งตะโรนโลกไอ้หน้ากระดาวตะเลกระดาวสมบจังเนาะ មានបរោះម្នាក់កាន់សិលប្រាំនៅក្នុងទូកហ្នឹងក៏យករបស់ហ្នឹងមកជូនអ្នកសិលប្រាំហ្នឹងអ្នកសិលប្រាំគេចេះធ្វើចេះអាដែរក៏គេធ្វើផតតាណមោទនីទិសកសលទៅឲ្យប្រែតហ្នឹងដែរក្រោយពីទទួលហើយគេឧទ្ទិសទៅភ្លាមស្រាប់តែប្រែតហ្នឹងដូរមិនពីប្រែតសៀតផ្កាតបែកព្រៃនៅលើក្បាលដើរក្នុងទឹកឥឡូវចេញទៅជាទេវបុត្រទេវធីតាម្ដងមកប្រាប់ម្ដងទៀតថាអ្នក ខ្ញុំទទួលបានហើយខ្ញុំបានកំណើតកើតជាទេវបុត្រទេវធីតាបានចំណីអាហារទឹកបរិភោគបាននៅគ្រឿងប្រដាប់ដោយទេវតាទាំងនេះដោយសារបុណ្យដែលអ្នកធ្វើអំបញ្ញមិញដូច្នេះអ្នកហើយអ្នកអាណិតដល់ប្រែតដល់ទីទៀតជាច្រើនដែលគ្នាមិនទាន់បានមកចាប់ជាតិកំណើតកើតជាមនុស្សនោះសូមអ្នកជួយផងទៅប្រាប់ប្រជាជននៅធ្វើបុណ្យឲ្យគ្នាផងមានប្រែតជាញាតិយើងនៅច្រើនណាស់មិនទាន់បានមកកើតជាមនុស្សទេវតា កាលយាអាមាត្យយករឿងនោះមកថ្វាយអង្គមទូលប្របាទពំពិសាប្របាទពំពិសាក៏យករឿងនឹងទៅពុភិសាជាមួយប្រពុតហើយក៏បានប្រកាសឲ្យអ្នកស្រុកធ្វើបន់ឧទ្ទិសឲ្យអ្នកស្លាប់នឹងបានជាយើងឃើញថានឹងប្រវត្តិខ្ញុំបិណ្ឌមួយដែរកើតឡើងតាមគម្ពីរពេតវត្ថុខ្លាចក្រែងប្រែតដតីនឹងជាញាតិយើងដែរមិនទាន់បានមកចាប់កំណើតអញ្ចឹងណាញោមណានេះគម្ពីរទី2ដែលហៅថាពេតវត្ថុ គម្ពីរទី3នយាយពីសត្រាវិជាស្ថោនយាយពីលោកអ្នកមានរិទ្ធគឺព្រះឧបគុតតថែឧបគុតតថែគេធ្វើដោយរូបសៃវលីចឹងដែរញោមប៉ុន្តែមានត្របាតសៃវលីឱបាតហើយលោកដៃចូលបាតឧបគុត
ត្រូវបាត់ហើយលោកដៃចូលបាត់ប៉ុន្តែប្រភេទងើយអញ្ចេះនឹងឧបគុតដែរប្អូនឧបគុតហ្នឹងឯងអ្នកកំចាត់មៀកំឲ្យមកផ្ចាញ់ផ្ចាល់យើងពេលយើងធ្វើបន់ណាចាប់មៀចងមៀវាចេះតែមកអុកឡុកពេកលោកនិមិត្តដេញចាប់មៀហ្នឹងមៀហ្នឹងព្រះកលាជាពស់ជាគ្រុឌណែព្រះកលាជាអ្នកគ្រៀចព្រោះពឹសដាក់លោកលោកព្រះជាគ្រុឌដេញចាប់អ្នកគ្រៀចដល់តែចាប់មៀហ្នឹងបាន นิมิตជាកម្រងស្បែកឆ្កែចោមជាប់នឹងភ្នំហើយអាមៀនឹងវាស្អុយវាវាខំទាញមកវាមិនដាច់ទាញចិត្តដាច់ទៅវាអត់ដាច់យឺទៅបោកទៅភ្នំវិញមៀវាឈឺវាស្រែកវល់ឧបគុតឲ្យស្រាយចេញបានជាចាស់ចាស់អ្នកកពតយើងពីដើមចេះបល័យមួយហៅតាគាថាចំណងឧបគុតឲ្យតែចេះចំណងឧបគុតនឹងចាប់មៀចាប់ខ្មោចចងបាន ហើយដល់ឡៃចឹងមៀនឹងវាអង្វរលោកឲ្យស្រាយលោកថាឥឡូវយើងស្រាយណែឯងវិញបានប៉ុន្តែណែឯងកុំមកបៀតបៀនគេកន្លែងគេធ្វើបន់ទៀតមៀក៏អង្វរវិញថាឥឡូវចង់ឲ្យដឹងថាកន្លែងធ្វើបន់កន្លែងណាតើចំណាំអីឧបគុតថាចំណាំកន្លែងណាគេតបតែងតុងច្រើនកន្លែងនឹងអីបន់ចឹងទៅបានប្រឡែងមៀនឹងទៅវិញមៀនឹងឡែងមកអុកឡុកយើងទល់សពថ្ងៃនឹង មាននឹងការវិសម័យព្រះអាសាចុះមកអុកឡុកក៏លោកទៅបិណ្ឌបាតជូនកាតបិណ្ឌគ្មានបានយ៉ាងណាទៅធ្វើឲ្យអ្នកស្រុកអត់ដាក់ជូនកាតលោកកំពុងទេសនិមិត្តធ្វើគោដេញជន់លោកលែងបានស្ដាប់ធម៌អស់ក៏មានដែរតែដល់ឧបគុតនឹងលោកទូលមានស្ងាត់ត្រឹមថ្ងៃឆ្លងចេតិយធម្មមាសោកនៅប្រទេសឥណ្ឌាក្រោយពុទ្ធសករាជជាង200ឆ្នាំនឹងឧបគុតនឹងទូលមានមានឹងបាត់ចឹងហើយបានជាយើងធ្វើបន់អីមិនភ្លេចដាក់តុងឯងដាក់តុងទៅមានវាឃើ
ហើយយើងនឹងបានទទួលចំណីអាហារនឹងរួចពីកំណើតនេះទៅចាប់កំណើតកាលជាមនុស្សជាទេវតាវិញ បាន ឧបគុតយករឿងនឹងមកប្រាប់ដល់ប្រជាជនកណោមគ្នាធ្វើបន់ទិសទៅឲ្យនឹងក៏ជាប្រភពបន់ភ្ជុំបិណ្ឌមួយដែរនេះគម្ពីរសត្រាវិជាធរឥឡូវនិទានមួយទៀតពីគម្ពីរសត្រាអានិសង្ស3និទានពីសត្រាអានិសង្ស3និទានថាអនាថបណ្ឌកសេដ្ឋីចូលទៅថ្វាយអង្គមទូលសួរប្រពុតថាបបិទ្ធព្រះអង្គដោយចម្រើនពួកយើងខ្ញុំស្រឡាញ់មេត្តាបិតានោះ ສະຫຼັ່ງແມ່ເອົານະເບີກອດນຶຮູ້ເຈິງບານຈູນບາຍຕຶກນົມຈໃນໄຕສັດຕະນຸກບໍາລອງຈິງຈໍາກອດຈໍຫັ້ນເລືອກເບີກອດສະຫຼັບບັດບ້ອງຕໍ່ໃຫ້ຕາເຈິງຈະກົ້ນກົ້ນກອດໄປຖືຫມັດດໍາໃບឲ្យສົມຈະກົ້ນລໍບານປະປົດປັບທານແນ່ឲ្យໂຈນແນ່ຮຽບຈໍາບໍສະມາດກາຍຕີສະການະບູຊາມີກາຍປຽຈະດາມຈອງຕົງສັນດຽປີດານໃຫ້ຮຽບຈໍາບາຍບັນບາຍບັດທະໂບນິມົນປະສົງຕຕູລຈິງຫັນ អត់ទឹះនៅទៀននេះទៅឲ្យទៅបានមេត្តាបៃតានោះរមែងរួចចាក់ទីដល់ថោកទីចឹងទៅរៀបរបបរៀបរាប់នៅក្នុងរឿងរ៉ាវនឹងដូចយើងកំពុងធ្វើខ្ញុំបិណ្ឌអញ្ចឹងឲ្យរៀបមានបាយបិណ្ឌបាយបិណ្ឌធបោរាប់បាតបាំងស្កូលទិសកសលបញ្ជូនទៅទៅបានឈ្មោះថាយើងនឹងស្រឡាញ់មេត្តាបៃតាចឹងឲ្យបានជាយើងអ្នកស្រឡាញ់ម៉ែស្រឡាញ់ឪជឿតាមបែបសាសនាក៏រៀបកម្មវិធីបុណ្យតាមលំនាំរឿងរ៉ាវនឹងដូចសពថ្ងៃអញ្
ើតបនភ្ជុំបិណ្ឌមករហូតដល់សប្តាហ៍ថ្ងៃបនភ្ជុំបិណ្ឌនេះបើយើងរួមដោយគ្នាមកគឺមានតួនាទីអប់រំសំខាន់3យ៉ាងទី1ហៅថាពុទ្ធសាសនសារណៈហេតុដែលយើងជឿសាសនាគោរពថែរក្សាប្រពៃណីវប្បធម៌ដូនតាយើងកុំឲ្យបាត់បង់ញោមញាតិពុទ្ធបរិស័ទគេថាវប្បធម៌រលត់ជាតិរលាយវប្បធម៌ពុនរាយជាតិផ្កានផ្កានយើងទៅមើលប្រទេសអាមេរិកបារាំងអូស្ត្រាលីដឹងថាខ្មែរដោយសារយើងមានប្រពៃណីហ្នឹងក៏លើកឃើញយើងទៅបន់ធ្វើសាលធ្វើទៀនចូលឆ្នាំភ្ជុំបិណ្ឌគេដឹងថាអូនេះខ្មែរតាអញ្ចឹងឃើញទៅគេស្គាល់ជាតិសាសន៍យើងដោយសារវប្បធម៌យើងហ្នឹងឯងបន់ភ្ជុំបិណ្ឌយើងប្រើភ្លេងពិណពាទ្យមហោរីតាមបែបខ្មែរសំលៀកបំពាក់តាមបែបខ្មែរធ្វើនំនៃចេកអំពៅត្រាវដំឡូងរបស់របរនំសោមនំគមអីតាមបែបខ្មែរដូច្នេះហើយអាប្រពៃណីសិល្បៈខ្មែរយើងវារស់រវើកដោយសារពិធីបន់នឹងដែរហើយបើយើងជាអ្នកកាន់ព្រះពុទ្ធសាសនាយើងប្រឡែងចោលវិធីហ្នឹងពុទ្ធសាសនាវិធីយើងបោះបង់ចោលមានសាសនាឯណាគេមកធ្វើឲ្យយើងមានតែគេកំពុងបញ្ញុះតដើមយកចៅយើងអស់ផងណោះ
បដោឆ្នាំបើយើងអ្នកកាន់ពុទ្ធសាសនាមិននាំគ្នាគ្រប់គ្រងនឹងបាត់អញ្ចឹងន័យទី1យើងថែរក្សាពលឹងជាតិយើងយើងថែរក្សាប្រពៃណីយើងកលេចមើលប្រទេសអ្នករីកចម្រើនប្រធានាធិបតីគេគេទៅវិហារដែរអញ្ចឹងគេជឿព្រះគេសាសនាគេដែរយើងក៏មានសិទ្ធិជឿសាសនាយើងអញ្ចឹងដែរ ទី2បនខ្ញុំបាននេះមានន័យមួយអប់រំឲ្យកូនចៅស្គាល់ម៉ែឪស្គាល់បងប្អូនស្គាល់ញាតិមិត្តមានធម៌សន្តោសសង្គ្រោះដល់ម៉ែឪចាស់ជរាបងប្អូនចាស់ជរាកំសត់ទុរគតកុំឲ្យយើងមានបានឲ្យភ្លេចកំណើតភ្លេចជាតិដើមបានជាគ្រប់រោងចាក់សហគ្រាសអង្ការក្រសួងស្ថាប័នគេឲ្យឈប់សម្រាកដើម្បីត្រឡប់មកស្រុកភូមិកំណើតធ្វើបនជូនមេត្តាបិតាបើគាត់នៅរស់ជូនបាយទឹកនំចំណីត្រីសាច់សម្ពុតសាវអាវស្បាយបច្ច័យលុយកាក់ប្រាក់កាស
គឺកូនដែលមានធម៌ 6 យ៉ាងចាំជួយរាប់អាត្មាកូនណាដែលមានធម៌ 6 យ៉ាងប្រតិបត្តិនេះជាកូនល្អបំផុតទី 1 គឺកូនណាស្ដាប់ពាក្យប្រៀនប្រដៅម៉ែឪដោយគោរពទី 2 កូនណាចិញ្ចឹមម៉ែឪដោយគោរពទី 3 កូនណាបានទ្រាំជំងឺម៉ែឪពេលគាត់ឈឺទី 4 កូនណាបានតនទាំងហើមគាត់ពេលគាត់ស្លាប់ ទី 5 កូនណារៀបចំទុកដាក់សាកសពរបស់គាត់ដោយប្របីទី 6 កូនណានៅតែនឹករលឹកដល់ម៉ែឪធ្វើបន់ទៅបញ្ជូនទៅរឿយរឿយបែបនេះគេហៅកូនល្អហ្នឹងហើយគេហៅកូនកតញ្ញូកូនបែបនេះហើយដែលបល័យដែលចាស់បុរាណហៅថាមិនចយត់ពាក្យថាមិនចយត់វាមិនងាយស្លាប់ធ្វើដំណើរផ្លូវគោកមិនងាយក្លាប់ភ្លុកធ្វើដំណើរផ្លូវទុកមិនងាយលំមិនងាយលិច ធ្វើដំណើរទៅទីចិត្តទីឆ្ងាយក៏សុខកាយសប្បាយចិត្តរត់ទទួលទានចេះតែមានបានគេស្លាប់លាន់ឯងចេះទៅរស់ចេះតែសុខរហូតមកនឹងទេវតាគ្រប់កលែងថែរក្សាកូននឹងបានគេថាកូននឹងមិនចយត់គឺមិនងាយស្លាប់ទៅពីទៅពីទេប្រពន្ធលោកសំដែងថាយោមានតរាំងពេតរាំងវាមិនចោលថាមានអបោសតិទេវាពេនឹងទីកែឆន្តិមេត្តាពេតិប្រាំងណរាំងណានាទំនុកបំរុងដល់មេត្តាបៃតាមានធម៌កតញ្ញូប៉ុណ្ណេះបកគលនឹងទៅស្រុកណាប្រទេសណានិគមណាក៏មានគេស្រឡា
ແລະໃນທາງການຈែករំលែកពីអ្នកមានមកអ្នកក្រចែករំលែកពីអ្នកធំមកអ្នកតូចការមកវត្តជុំគ្នាអ្នកក្រក៏មកអ្នកមានក៏មកអ្នកតូចក៏មកអ្នកធំក៏មកធ្វើឲ្យក្នុងស្រុកភូមិយើងមានភាពស្និទ្ធស្នាលស្គាល់គ្នាអ្នកធំអ្នកមានយកសឡជ្រើនមកហៀមកដល់អ្នកតូចបានហូបសឡអ្នកមានដែរចា ហើយអ្នកខ្លះឃើញថាអី ប្រសង
ហើយមានបាន 100 ផងបានជាង 10 ថ្ងៃបូកទាំងចូលឆ្នាំហ្នឹងហើយផុតពីហ្នឹងនៅ 300 ថ្ងៃទៀតលោកអត់ដដែលហ្នឹង បដូច្នេះបានមានមកប៉ុណ្ណឹងពូពីហ្នឹងយើងមកថតតាកន្លែងពូពីយកទៅរិះគន់ក៏មិនកើតដែរពីព្រោះអីក្រោយពីលោកឆាន់ហើយលោកមានយកទៅណាយាយតាអ្នកម្ចាស់ហ្នឹងហូបអត់ដែរហើយផុតពីយាយតាទៅខ្លះយកទៅចែកដល់មន្ទីរពេទ្យចែកដល់កុមារកំព្រាកន្លែងខ្ញុំសត់ទុរគតទៀតបដូច្នេះហើយវាជាការជួយចែករំលែកគ្នាពង្ហាពីអ្នកមានមកអ្នកក្រខ្លះពង្ហាតាមបែបណាគេទៅទិញចែកទិញពើត្រូវទំលងហ្នឹងមិនអ្នកលក់ចែកហ្នឹងបានលុយដាក់កប
tinh bằng ai mà nẹt lụa bằng ai nâng bàn lôi đai cái tinh thuộc tinh tiền cái chỉ mô tô đúc mà nẹt rút mô tô nẹt lụa sang nâng bàn lôi đai bờ đôi chân này việc còn ta thua lôi nâng có mấy đế sừng ngom sừng nghiêm nâng có nông khắp ấy ở trên mô châu của bài nẹt khó khá hành chàng ngon á chạy đùm lệ chân nhìn chàng đại đôi chân này cầm vị thi tăng lý kết mưu mềm tên tới vì nó mà dương ruột nâng có nông sừng cung mùi bàn sóc bàn chùm rát bàn chỉ dương mình bấm bắt cầm vị thi bọn chùm bắn nâng cháu nâng cằn rồi hốt mà tôi là xa mai thằng ngày này ai chẳng ăn đi xong rương ra phục phục vào vọt bọn chùm bắn cơ bì tăng buồn nâng bàn đi tiền chùn nhu miết đuôi chọc sọc cổ hai chỉ trong cầu này xong một tư khổ xo phát bọn này bàn đó là tây tạ bà cháy ạ tư ca vọt ạ tây tạ ạ cha khả nạ cam bà ca vọt đại tư tu là nơi chỉ thom tư hai ạ tây tạ nhu miết bút thập bò là sát chỉ đôn chỉ ta ma công chấp chai sao hia tia y bê cây công sao an an âm xâm khám hỏi môn khám hỏi cười mô rôi chôn mô bòn chù mô bòn tùm rút ta tu dì tu ta lia dì lia mình mìa ôm bù hai khía mô tù tù lô cơ sol phol bòn tăng ọc khía sau xâm bạch tập tám xì kê đầy bạch thà na tăng nhôm nhịt nơ sọc khám ái tăng nhôm nhịt nơ sọc ẩm rách hay mà giang tiết nẹ đề ru riêng miên chỉ vật nơ lục dây lục ta lục ở cha cả nạ cam mà ca bút thập bò ra sát tăng ọc xôm ao chuộp tên nâng bệ ao bật tê tên nâng thoa chuộp tên nẹ lo chuộp tên sọc bà rọc chỉ riêng rồi hô to tư.